សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបប្ដូរ player video នៅក្នុង Windows 10 របស់យើងជាឧទាហរណ៍នៅវីដេអូនេះគឺវាបានភ្ជាប់នៅជាមួយនឹង player នៅលើ Windows 10 ផ្ទាល់តែម្ដងដែលមានឈ្មោះថា movie យើងអាច search បាន movie and TV app ហ្នឹងគឺវាមានរូបរាងបែបនេះបាទនៅពេលដែលយើងបើកដើម្បី play នៅ video file ផ្សេងៗគឺវាចាប់ចូលនៅកម្មវិធីនឹងបាទចំពោះអ្នកទាំងអស់គ្នាដែលចង់ផ្លាស់ប្ដូរដោយសារតាវីដេអូមួយចំនួនឬក៏អ្នកទាំងអស់គ្នាមានបញ្ហារអាក់រអួលក្នុងការប្រើប្រាស់ player ហ្នឹងគឺយើងអាចប្ដូរបានដោយយើង right click នៅលើប្រភេទ file video ហ្នឹងហើយយើងចូលទៅកាន់ property បន្ទាប់មកយើងចុចពាក្យកន្លែង change នេះកន្លែង open with movie and TV នេះយើង change វាទៅជាប្រភេទplayer ផ្សេងមានដូចជា VLC media player ឬក៏ Windows media player ជាឧទាហរណ៍ខ្ញុំជ្រើសរើសយក VLC យើង select បែបនេះមកយើងចុច open តបមកយើង apply ចុច OK នៅពេលនោះគឺប្រភេទ file video ទាំងអស់គឺវាផ្លាស់ប្ដូរទៅបើកជាមួយនឹង VLC player ដែលយើងអាចបើកបានដូចគ្នា player បានដូចគ្នាបាទplay នៅវីដេអូប្រភេទ file ផ្សេងៗបាននេះជាឧទាហរណ៍ដែលប្រសិនបើអ្នកទាំងអស់គ្នាជួបបញ្ហាជាមួយនឹង player file video របស់ Windows 10 ដែលបើកទៅមិនដំណើរការល្អ smooth ឬក៏រអាក់រអួលយ៉ាងណានោះអ្នកទាំងអស់គ្នាអាចផ្លាស់ប្ដូរ player video នឹងបានតាមរយៈបែបនេះបានឬក៏ប្រសិនបើអ្នកទាំងអស់គ្នាចង់ផ្លាស់ប្ដូរមក VLC ក៏ប៉ុន្តែVLC Media Player ក៏ប៉ុន្តែអត់មានអ្នកនរគ្នាអាច search បាននៅក្នុង Google VLC Media Player ហើយធ្វើការដំឡើងកម្មវិធីនឹងវានឹង load ចេញនៅបង្ហាញនៅពេលដែលយើង change ប្រភេទ file video នឹងបាននៅត្រង់ចំណុចនេះបានផងដែរអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទ